អីខែម៉ាកថាខ្ញុំទំនេរហ่ะនិយាយទៅមនីចេះផ្នែកច្បាប់ច្បាស់លាស់បើសិនជាបង្រៀនខ្ញុំទៅខ្ញុំនឹងឆាប់យល់ខែម៉ាមិនទាន់សាកល្បងជាមួយនឹងពួកគាត់ផងមិនបានជាហ៊ានថាពួកគាត់បង្រៀនមិនចេះទៅតើឥឡូវខ្ញុំគិតថ្លៃឈ្នួលឲ្យមនីក៏បានដែរវាមិនសំខាន់រឿងថ្លៃឈ្នួលទេតែខ្ញុំខ្លាចខ្ញុំរវល់ជាមួយការងាររបស់ខ្ញុំណាមួយទៀតពេលនេះខ្ញុំកំពុងតែមានរឿងក្តីមួយដែលត្រូវដោះស្រាយផងខ្លាចតែខ្ញុំមានពេលឲ្យខែម៉ាទេឥឡូវអញ្ចេះមានពេលប៉ុណ្ណាបង្រៀនប៉ុណ្ណឹងអើមានពេល1ម៉ោងរៀន1ម៉ោងមានពេល2ម៉ោងរៀន2ម៉ោងតែបើសិនជាថ្ងៃណាមានពេលពេញមួយថ្ងៃហ៎ព្រះខ្ញុំពេញមួយថ្ងៃហ៎មិនដែរល្អអត់ហើយចុះប៉ារបស់ខែម៉ាគាត់មិនថាយទេតែហៅខ្ញុំទៅបែបហ្នឹងអត់ទេគាត់អ្នកអនុញ្ញាតតែណាតើតើណាមនីណាទៅរៀនខ្ញុំទៅណាអូខេអូខេអរគុណច្រើនមនីមនីគឺជាមនុស្សល្អជាងគេលលប៉ុន្តែថ្ងៃបន្តិចបានខ្ញុំទៅខ្ញុំត្រូវបង្ហើយការងារសិនណាអូខេមានសួរលោកធានបាទលោកធានចាពេញកាយនិយាយមកកាលពីព្រឹកមិញនាងម្នាក់នេះបានចូលទៅក្នុងបន្ទប់លោកធានណាដោយគ្មានការអនុញ្ញាតមិនដឹងជាលឹបលរស់អីក៏មិនដឹងដែរហេតុអីក៏អ្នកនាងព្យាយាមមកបង្កាច់ខ្ញុំបែបហ្នឹងនេះខ្ញុំអត់បានចូលទៅក្នុងបន្ទប់លោកប្រធានទេខ្ញុំនៅត្រង់នេះរហូតតែកុហកយើងឃើញអីច្បាស់ណាស់ចូលទៅក្នុងបន្ទប់លោកប្រធានអ្នកនាងហេតុអីក៏អ្នកនាងស្អប់ខ្ញុំម៉េចខ្ញុំគ្រាន់តែមកធ្វើការធម្មតាតានេះលោកប្រធានណាកុំជឿវាវាកំពុងតែសំដែងតួកំសត់ហើយខ្ញុំធ្វើអញ្ចឹងដើម្បីអីទៅអ្នកនាងគឺឯងឈរវីនេះលោកប្រធានណាកំពុងតែចាញ់បោកមនោគមរបស់វាហើយអើយខ្ញុំសុំទោសអ្នកនាងខ្លួនណាបើសិនជាខ្ញុំធ្វើអីឲ្យអ្នកនាងមិនពេញចិត្តនាងឈរវីបានហើយទៅធ្វើការទៅចាស់លោកប្រធានថ្ងៃក្រោយកុំមួតប្រកែកគេអញ្ចឹងទៀតឮអត់ចាំខ្ញុំនាំទៅណែនាំគេស្គាល់ណាចាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំបុគ្គលិកថ្មីម្នាក់ឲ្យអ្នកទាំងអស់គ្នាបានស្គាល់ណែនាំខ្លួនទៅចា៎ជំរាបសួរអ្នកទាំងអស់គ្នាចា៎ជំរាបសួរ
ចានាងខ្ញុំឈ្មោះយ៉ាណាអូឈ្មោះយ៉ាណាវិរុសហ្នឹងណោះចាអរគុណខ្ញុំមកធ្វើការនៅទីនេះគឺខាងផ្នែករដ្ឋបាលបើសិនជាមានការខ្វះខាតអីជួយណែនាំដល់នាងខ្ញុំផងណាចាមិនអីទេចាអរគុណអឺអញ្ចឹងអ្នកទាំងអស់គ្នាបន្តការងារសិនទៅណាព្រោះខ្ញុំមានការងារទៅក្រៅជាមួយយ៉ាណាមកផ្លែចាសូមអរគុណយូសកំដងអ្នករត់ពេលញ៉ាំអាហារនេះដើមឡើងផងហ៎ចាលោកស្រីតាមស្ដាប់មើលទៅញ៉ាំម្នាក់នោះដូចជាមិនធម្មតាទេណាវាលើពីធម្មតាទៅទៀតលោកស្រីវាសាហាវណាស់ពុតត្បុតវា100ចម្ពុះលោកស្រីដឹងថាព្រឹកមិញយ៉ាងម៉េចទេចាំមិញឯងនិយាយមកព្រឹកមិញខ្ញុំឃើញវាចូលទៅក្នុងបន្ទប់លោកប្រធានមិនដឹងថាវាទៅរកអីទេពេលដែលលោកប្រធានមកដល់វាបែរជាបង្វែរថាខ្ញុំជាអ្នកមូលបង្កាច់វាវាសំដိုင်းសំណាស់ហើយលោកប្រធានណាក៏ជឿវានេះឯងមិនខកយើងទេខ្ញុំក៏ហត់លោកស្រីធ្វើអីតែយើងដូចជាមិនយល់យល់យ៉ាងម៉េចតើលោកស្រីវាជាបុគ្គលថ្មីហេតុអីវាត្រូវទៅចូលក្នុងបន្ទប់បងសំរងរកអីដូចជាឯងថានោះត្រង់ហ្នឹងខ្ញុំក៏មិនយល់ណាស់ឬមួយវាជាចោលខ្ញុំថាមិនមែនទេលោកស្រីព្រោះថាវាមិនបានលួចអីផងហ្នឹងនាងម្នាក់នេះធ្វើរឹកពីគួរឲ្យសង្ស័យណាស់យើងដូចជាចង់ឃើញមុខនាងនឹងដល់ហើយពេលនេះវាកំពុងតែនៅជាមួយលោកប្រធាននៅណាបុកលឹកថ្មីបងខ្ញុំចង់ស្គាល់មុខនាងនោះអូនខ្ញុំនៅទីនេះអឺអ្នកទាំងពីរនិយាយគ្នាលេងសិនណាខ្ញុំសុំទៅខាងអំផ្លែទីទីខ្ញុំមកវិញដូចជាខានជួបគ្នាយូរណាស់ណោះចាអាយមកទីនេះសរសៃគឺខ្ញុំមកធ្វើការនេះអាយគិតថាយើងល្ងងហ៎ហាខ្ញុំគ្រាន់តែមកធ្វើការរកលុយធម្មតាតែអ្នកស្រីចុះអ្នកស្រីកំពុងតែភ័យមែនទេឬមួយកំពុងតែមានអកបាំងអីមនុស្សដូចជាយើងគ្មានអីដែលត្រូវខ្លាចហើយក៏គ្មានអីដែលត្រូវលាក់បាំងដែរគិតថាជាណាតាមពិតគឺជាឯងសោះអាប់ដេតខ្លាំងណាស់ណោះឥឡូវនេះចាអ្នកស្រីគឺត្រូវដល់ឲ្យទាន់សម័យកាលណាតាមដែលយើងដឹងឯងដូចជាមានការងារល្អធ្វើហើយតើឯងការងារដែលងាយស្រួលមិនចាំបាច់បញ្ចេញគំនិតអីទាំងអស់គឺនៅជាមួយប្រុសនោះអីចាការងារស្រួលស្រួលហើយមានក្តីសុខណាមួយបានភ្លក់គ្រប់រសជាតិទៀតអូបាទស្រួលហើយឯងមកទីនេះធ្វើស្អីហាឬមួយក៏ចង់ចាប់ម៉ូយថ្មីនៅទីនេះទៀតហ៎ចាម៉ូយចាស់ចាស់ហើយបានលុយតិចទៀត
ចង់ចាប់អ្នកមានម្ដងក៏លោមានផ្ទះវិឡាឬក៏មានឡានជិះនឹងគេណាអ្នកស្រីចេញឲ្យឆ្ងាយពីប្តីយើងតិចថាយើងមិនបានប្រាប់អ្នកស្រីកាន់តែហាមខ្ញុំកាន់តែធ្ងន់លោកស្រីសុំបងណាកុំដាច់ធម្មតាពេកណាអ្នកស្រីកុំដឹងខ្ញុំចេញអីណាអេឈប់សិនអូនឯងចង់ធ្វើស្អីនឹងហ៎ណេបងមិននឹកស្មានអូនឯងធ្វើចរិតបែបនេះសោះនេះយ៉ាងណាមិនអីទេចាអូលោកស្រីនេះលោកស្រីបានជួបវាហើយមែនទេបានជួបហើយវាសាហាវជាងការដែលយើងគិតទៅទៀតណាចុះខ្ញុំបានប្រាប់លោកស្រីហើយតាវាបង្ហាញមុខមកលើកនេះតើវាចង់បានស្អីណានេះលោកស្រីស្គាល់វាដែរហ៎ស្គាល់ហើយស្គាល់វាច្បាស់ទៀតផងអញ្ចឹងមានន័យថាលោកប្រធានក៏ស្គាល់វាដែរយើងមិនខ្វល់ទេតើនេះនេះធ្វើអញ្ចឹងចង់បានអីទៅចង់បានអីមិនសំខាន់តែអ្វីដែលសំខាន់យើងមិនព្រមឲ្យអ្វីដែលវាចង់បានទៅជាដាច់ខាតចូលធ្វើអីក៏យូរអីក៏យូរម៉េះសុំទៅដែរក៏មិនបានទៅតាមល្អជាងហេចូលធ្វើអីយូរម៉េះគឺខ្ញុំមានរឿងក្តីតែត្រូវសួរគេហ្នឹងអូអញ្ចឹងតាបានយូរខ្ញុំប្រាប់ឲ្យតាថាឲ្យចាំមុននៅក្រុមហ៊ុនទៅតែខ្ញុំចង់ទៅមួយម្នីបើអញ្ចឹងហាមរអ៊ូមានរអ៊ូណាគ្រាន់តែសួរតាអញ្ចឹងឆាប់ចូលទៅក្នុងឡានទៅមិនតាន់ទៅអីហីហីយ៉ាងម៉េចទៀតហើយហ្នឹងចិត្តដកបាយថ្ងៃត្រង់ហីហើយលើពោះខ្ញុំក៏ឃ្លានដែរអញ្ចឹងយើងទៅញ៉ាំអីសិនហើយចាំទៅក្រុមហ៊ុនតាមក្រោយអូខេចុះញ៉ាំទៅក៏អីណាគឺលោកធាននាំខ្ញុំមកញ៉ាំបាយខាងក្រៅអញ្ចឹងមិនសមទេហេតុអីគឺខ្ញុំខ្លាចអ្នកស្រីប្រធានមិនពេញចិត្តណាការដែលខ្ញុំហៅយ៉ាងណាមកញ៉ាំបាយជាមួយគ្នានេះគឺចង់ណែនាំពីការងារមួយចំនួនហេតុផលប៉ុណ្ណឹងទូយកបានតោះចុះ
ណាស់នឹកមែនតើពួករយៈនេះប៉ាំត្រូវស្រស់សោះដឹងអត់ស្រស់អីកាន់ណានេះជិះណានេះប៉ាធ្វើមិនស្គាល់ខ្ញុំហ៎នេះនាងនាងជិះណាបើក៏មិនស្គាល់ហើយមិនក៏នៅមុខក្រាំងហ៎មិនក៏មិនឆាប់ចាញ់ទៅព្រោះតែនាងនេះមែនទេតើប៉ាធ្វើភ្លេចខ្ញុំនាងទៅប្រធានជួយខ្ញុំគូណែលុះឈួតមកពីណានេះមករករឿងគេក៏របៀបនេះហ៎នេះប៉ាចេះខ្ញុំហ៎តែខ្ញុំមិនសឹកចិត្តទេមិនសឹកចិត្តទេបើនេះមិនជួបទេខ្ញុំនឹងប្តឹងពលាយល់ទេអាប្រុសថតទៀតបានខ្លួនខ្ញុំហើយចង់បោះដៃខ្ញុំចោលហ៎បានអរជិះអាឡូលោកមេធាវីគឺខ្ញុំមានការសំខាន់គ្មានអីទេគ្រាន់តែចង់សួរនាំរឿងក្តីចាស់គឺខ្ញុំគ្រាន់តែសួរដើម្បីឲ្យច្បាស់ចិត្តលោកមិនចាំបាច់យល់តែរឿងក្តីមួយនេះលោកមេធាវីត្រូវតែបិទឲ្យចិត្តញ៉ាំច្រើនច្រើនទៅដើម្បីឲ្យមានកម្លាំងធ្វើការចា៎លោកប្រធានដូចគ្នានេះអរគុណគ្រាន់តែឃើញស្នាមញញឹមរបស់យ៉ាងណាខ្ញុំមានកម្លាំងបាត់ទៅហើយអូយ៉ាងណាតានោះយ៉ាងណាណាគេនៅតុនោះប្រហែលនោះគេជាណាតាមធម្មតាយ៉ាងណាគេមនីយើងខំជប់យ៉ាងណាយូរហើយយើងតរៈតាក់គេបន្តិចទៅណាគុំអីខ្ញុំថាគុំអីល្អជាងទៅតែមកផ្លែទេគុំទៅរំខានអីមានអីរំខានយើងជាមិត្តភក្តិគ្នាតើពេលនេះគេកំពុងថារវល់ហើយឥឡូវទៅទៅណាโอเคตามเคมาช่องยังยืนหนึ่งเฟอร์อันนี้สับไอ้ในบ้านยังจะได้เคมาเจ๊ต่อสุดสุดได้มัดสำลันតែសម្លាញ់បែកគ្នាយូរហើយឯងសុខសប្បាយអត់ចង់មានតកាទុកអីត្រូវហើយឯងប្រហែលជាសុខសប្បាយហើយព្រោះពេលនេះឯងនៅជាមួយនឹង
គឺប៉ាហេតុអីក៏ប៉ាមកជាមួយនឹងនាងជាមួយយ៉ាងណាទៅវិញប៉ាមកញ៉ាំបាយនឹងណែនាំការងារយ៉ាងណាផងណែនាំការងារត្រូវហើយប៉ាមានន័យយ៉ាងម៉េចចាខ្ញុំគឺជាបុគ្គលិកផ្នែករដ្ឋបាលនៅក្នុងក្រុមហ៊ុនរបស់លោកប្រធានហេតុអីក៏ប៉ាយកគេចូលធ្វើការហេតុអីបានក្រុមហ៊ុនយើងត្រូវការបុគ្គលិកយ៉ាងណាក៏ដាក់ពាក្យចូលហើយប៉ាក៏ទទួលមានអីខុសហ่ะវាមិនខុសទេតែក៏មិនត្រូវដែរប្រយ័ត្នគេបង្វក់ប៉ាបានម្នាក់ទៀតទៅខេម៉ាខ្ញុំដឹងណាថានាងស្អប់ខ្ញុំតែខ្ញុំគ្រាន់តែចូលធ្វើការដើម្បីរកលុយគ្រប់គ្រងជីវភាពតាំងបើអ្នកនាងមិនពេញចិត្តខ្ញុំសុំសុភ័ក្រក៏បានដែរណាមិនបាច់ទេឯងដាក់ដូរច្រើនជាងការគិតរបស់យើងទៀតយ៉ាងណាចូលមកអ្នកស្រីនេះជាឯកសារដែលអ្នកស្រីត្រូវសញ្ញាចាគុណអ្នកស្រីលោកប្រុសសំជិញទៅក្នុងជំរាបសួរលោកស្រីចាជំរាបសួរអញ្ជើញអង្គុយចុះសិនមកលោកតើអាហារថ្ងៃត្រង់ហើយនៅលោកដុកទ័របើសិនជានៅចាំខ្ញុំឲ្យគេរៀបចំឲ្យខ្ញុំសុំទោសផងដែលអញ្ជើញលោកដុកទ័រមកបន្តញ៉ាំបែបនេះបាទមិនអីទេសម្រាប់អាហារថ្ងៃត្រង់ខ្ញុំញ៉ាំរួចហើយអរគុណលោកស្រីមិនបាច់គួសមទេសិតតែគ្នាឯងទេណាដែលលោកស្រីឲ្យខ្ញុំមកបន្តបែបនេះប្រកាសជិមានការសំខាន់មិនខានតើលោកស្រីមានការអីចង់ឲ្យខ្ញុំជួយឬក៏ចង់ប្រឹក្សាយោបល់មែនទេចាគឺមានទាំងអស់មានទាំងការងារចង់ឲ្យជួយក៏ដូចជាប្រឹក្សាជាពិសេសនោះគឺការងារសំខាន់ទៀតមានការអីដែរលោកស្រីមានប្រសាសន៍មកគឺអញ្ចឹងទេណាគឺខ្ញុំចង់អញ្ជើញលោកដុកទ័រនេះមកធ្វើជាដុកទ័រប្រចាំគ្រួសាររបស់ខ្ញុំតើលោកដុកទ័រយល់យ៉ាងណាដែរស្រេចតែលោកស្រីយើងឃើញថាល្អទៅចុះព្រោះថាខ្ញុំក៏ជាគ្រូពេទ្យមើលថែព្យាបាលអ្នកជំងឺតាមផ្ទះច្រើនមកហើយដែរបើបានមកផ្ដល់សេវាឲ្យផ្ទះរបស់លោកស្រីខ្ញុំក៏សប្បាយចិត្តដែរពិតជាល្អណាស់អញ្ចឹងព្រោះថាបើសិនជាមានដុកទ័រជាគ្រូពេទ្យប្រចាំគ្រួសាររបស់ខ្ញុំខ្ញុំមានភាពកក់ក្ដៅងាយស្រួលសម្រាប់ពេលដែលសមាជិកក្នុងគ្រួសាររបស់ខ្ញុំគាត់ឈឺងាយស្រួលតាក់ទងទៅមិនបាច់ពិបាកហត់ឆ្លេះឆ្លាតនេះតនោះទេខ្ញុំនេះកាន់តែចាស់ហើយអាយុក៏កាន់តែទៅមុខខ្ញុំក៏មិនដឹងថាខ្លួនខ្ញុំឈឺពេលណាដែរចាណាលោកស្រីនៅក្មេងដល់ហើយទេអរគុណឲ្យលោកដុកទ័រមិនចាំបាច់ទៅសើខ្ញុំទេណាខ្ញុំនិយាយពិតមែនជាការពិតទៅបើយើងថែសុខភាពរបស់យើងបានល្អយើងក៏មិនងាយឈឺហើយក៏មិនទ្រុឌទ្រោមដែរជាពិសេសអាចពន្យាភាពចាស់របស់យើងបានបើសិនយើងយកចិត្តទុកដាក់លើសុខភាពចាខ្ញុំអរគុណលោកដុកទ័រហើយណាដែលព្រមទទួលសំណើរបស់ខ្ញុំដោយក្តីរីករាយលោកស្រីអ
តាមធម្មតាយ៉ាងណាគេស្អប់មុខលោកសំរងហេតុអីពេលនេះនាងមនីឃើញអត់ខ្ញុំមកចង់និយាយពីរឿងអីហ្នឹងគឺយ៉ាងណាហ្នឹងឯងមើលចរិតគេខ្លួនឯងតើកុំឲ្យតែខ្ញុំហ្នឹងចេះតែនិយាយកន្លងមកណាមនីគាត់ថាខ្ញុំជាមនុស្សអាក្រក់ដើមមកបកាច់នាងចុះឥឡូវខ្ញុំមានដែរនិយាយចឹងតាំងពីកាលមនីមិននិយាយទេប៉ុន្តែមនីគិតខេមាចេះតែគិតតែខ្លួនឯងទេខ្ញុំចេះតែគិតទៅព្រោះខ្ញុំខ្លាចមនីស្អប់ខ្ញុំខ្ញុំមិនចេះស្អប់ណែនាគ្មានហេតុផលនោះទេខ្ញុំបារម្ភពីមនីទើបខ្ញុំដាស់តឿនខ្ញុំអរគុណហើយណាអេនេះថាឃ្លានហើយឆក់កំងឲ្យញ៉ាំទៅចាខ្ញុំសុំចូលបន្ទប់ទឹកបន្តិចសិនអូនឲ្យខ្ញុំសុំទៅលោកប្រធានផងណាដោយសារតែរឿងខែម៉ាមែនចាព្រោះតែខ្ញុំទៅធ្វើឲ្យលោកប្រធានតោះសម្ដីជាមួយនឹងនាងមិនអីទេតែខ្ញុំមិនសប្បាយចិត្តសោះព្រោះអ្នកនាងខេម៉ាបើគេមិនពេញចិត្តខ្ញុំអាចទៅធ្វើការនៅកន្លែងផ្សេងក៏បានណាលោកប្រធានយ៉ាងណាក៏ស្គាល់ខេម៉ាច្បាស់ដែរថានាងជាមនុស្សដែលមុតខ្លាំងកុំយកគោះក្បាលទៅគិតរឿងច្រើនពេកអីរឿងការងារក្រុមហ៊ុននៅលើតែខ្ញុំទេប៉ុន្តែខ្ញុំខ្លាចលោកប្រធានមានបញ្ហាជាមួយនឹងគ្រួសារណាបន្តយ៉ាងណាខ្ញុំខ្លាចគេមើលមកមិនសមណាលោកប្រធានសំទោសណាចាមិនអីទេនៅធ្វើការជាមួយខ្ញុំបើគ្មានការអនុញ្ញាតទេមិនអាចទៅណាបានទេណាចាអញ្ចឹងខ្ញុំសុំទៅបន្ទប់ទឹកមួយផ្លែតណាលោកប្រធានបាទទៅចុះចាយាយពិតជានឹកឯងខ្លាំងណាស់ណារីថាឯងជាមិត្តភក្តិតែម្នាក់គត់របស់ចាំណាតែលោកយាយបានទៅឆ្ងាយចោលនាងហើយយ៉ាណាគេនឹកឯងខ្លាំងណាស់ណារីដាគេដេករវល់រវាយយោសពឃើញឯងស្ទើរតែរយយប់តែឥឡូវពេលនេះគេប្រែប្រួលអស់ហើយយាយពិតជាបារម្ភខ្លាំងណាស់ណារីដាបើចៅពិតជាស្រឡាញ់យ៉ាងណាមែនសូមចៅជួយថែរក្សានាងផងណាសូមជួយអូសទាញនាងកុំឲ្យគេដើរផ្លូវខុសអីណាចៅណាអ
យខ្ញុំមិនថយណែទៅចាញ់នឹងម៉េចណាពាក្យនេះខ្ញុំជាអ្នកសួរនាងច្រើនជាងក្រែងខ្ញុំប្រាប់លោកឯតារបៀងលោកហើយនឹងខ្ញុំមិនពាក់ព័ន្ធនឹងគ្នាទៀតទេបើសិនជាគឺបិទថ្ងៃបិទចំមកខ្លះតើណែឈួតទេនៅសោកសៅមកផ្ដាច់ចំណែកម្ដងគ្នាអញ្ចឹងខ្ញុំមិនយល់ទេមិនចាំបាច់យល់ទេបើខឹងខ្ញុំបើកចិត្តមកនិយាយគ្នាមកគុំមកធ្វើពង្រួយកន្តើយកម្រូកម្រើដាក់ខ្ញុំបែបនេះអីជៀសខ្លាំងខ្ញុំមិនជៀសលេខ្ញុំណាខ្ញុំមិនលេងបើនាងមិនព្រមឆ្លើយប្រាប់ខ្ញុំទេខ្ញុំមិនលេងនាងជាដាច់ខាតបាទអញទៅតាមដាននាងយ៉ាណាឲ្យបានល្អណាចាលោកស្រីហើយត្រូវតាមដាននាងកុំឲ្យផុតពីកខ្សែភ្នែកឯសោះអារឿងហ្នឹងណាលោកស្រីកុំបារម្ភអីរឿងរាយការហ្នឹងគឺជាចំណេញនាងខ្ញុំហៅចាចុះរឿងយកប្តីគេនោះរឿងហ្នឹងចំណេញនាងចុះវិញសុំតែលោកស្រីឆ្លងមកអញចង់ទៅយកប្តីអ្នកណាក៏ទៅទៅណាតែហាមមកយកប្តីយើងចាលោកស្រីនាងយ៉ាណាវាមកធ្វើការនៅទីនេះតើពីចង់បានស្អីណានេះលោកស្រីសួរខ្ញុំហ្មងអាយជួយគិតយើងតិចមើលបើតាមខ្ញុំគិតគ្មានអីក្រៅពីចង់មកចាប់លោកប្រធានទេលោកស្រីនេះឯងគិតអញ្ចឹងហ៎ព្រោះថាលោកប្រធានគឺជាម្ចាស់ក្រុមហ៊ុនលុយក៏ចាយមិនអស់សម័យឥឡូវអាយុគ្រាន់តែជាទូរលេខទេលោកស្រីលោកប្រធានក៏សង្ហាស្រីដូចនាងយ៉ាងណាគឺខ្ញុំមើលធ្លុះលោកស្រីគឺវាចង់ដេកស្រួលស៊ីស្រួលគឺមកបងលុយពីលោកប្រធានដើម្បីយកទៅលុយឆៃហិងហានេះណាលោកស្រីនិយាយដូចជាមានបាត់ពិសោធន៍អញ្ចឹងណាអត់ទេលោកស្រីគឺខ្ញុំនិយាយតាមសង្គមចាក់ស្ដែងតាមលោកស្រីនេះពុំមានការអីនោះពូច្រឡំតែដឹងមានស្ត្រីពោះធំមកពីណាគឺលេខារបស់បងសំរងនេះសម្បើមណាស់នោះដល់ថ្នាក់សន្តិសុខតែមករាយការណ៍ប្រាប់ព័ត៌មានឲ្យផ្ទាល់ផងណាគេថាដើម្បីងាយស្រួលតាមលោកស្រីឬក៏ទូរស័ព្ទនៅលើតុកខូចទៅដឹងលោកស្រីមិញនេះឯងនិយាយថាម៉េចមានស្ត្រីណាពោះធំមកចង់ជួបលោកប្រធានហ៎ចាលោកស្រីចាំយើងទៅជួបតែផ្ទាល់ចាមនីសម្លឹងរកអីហ្នឹង
អូអត់មានអីទេអត់មានហ្មងបាទខ្ញុំឃើញសម្លឹងរមើលហ្នឹងគ្មានទេចាំមុនហ្នឹងហេតុអីចូលទៅទឹកទឹកយូរមែនគឺជួបអ្នកស្គាល់គ្នាហ្នឹងណាជួបអ្នកស្គាល់ជិះពីណាគេគេម៉ែមិនស្គាល់ទេខ្ញុំចេះតែសួរសួរទៅត្រៃលោជួបអ្នកស្គាល់អាននឹងបានរាក់តាក់គេគឺខ្ញុំជួបមិត្តភ័ក្ដិរៀននៅវិទ្យាល័យជាមួយគ្នាហ្នឹងណាឆាប់ញ៉ាំញ៉ាំទៅដឹងថាយើងបានទៅក្រុមហ៊ុនណាចាញ៉ាំទៅចុះឆ្ងាយពីក្រុមហ៊ុនយើងខ្ញុំសុំជួបលោកសំរងមកផ្លែហើយនេះនាងត្រូវជាស្អីនឹងលោកសំរងដែរនិយាយមកគាត់គឺជាឪពុករបស់កូនខ្ញុំល្បិចនេះហួសសម័យហើយនាងទៅបោកណាបានបោកនឹងទៅខ្ញុំមិនបានប្រើល្បិចអីទេគាត់គឺជាឪពុករបស់កូនខ្ញុំមែនគុំមកប្រើល្បិចរាក់រាក់ដើម្បីចង់បានលុយណាប្តីយើងមានឋានៈជាប្រធានក្រុមហ៊ុនរឿងអីមកតាក់តងស្រីមរៀមរៀដូចជាថ្ងៃនេះបើចង់បានលុយខ្លះណាស់ប្រាប់មកយ៉ាងហើយខ្ញុំស្រីគឺជាប្រពន្ធរបស់លោកចំដងអើត្រូវហើយគឺយើងហ្នឹងហើយជាប្រពន្ធស្របច្បាប់របស់គាត់ចាំទុកក្នុងខួរក្បាលយ៉ាងឯងទៅតែឯងក៏កុហកខ្ញុំថាគាត់មិនតមានប្រពន្ធតែអីទៅគុំមកទុកភ្នែកទឹកសបោនៅទីនោះណានេះពួកយើងមិនចាញ់បោកល្បិចនឹងឯងទេខ្ញុំសូមជួបលោកសំរងមកផ្លែតមកលោកស្រីចាញ់ទេមិនកុំចាញ់លោកប្រធានហេតុអីក៏លោកស្រីកាចដាក់នារីមានផ្ទៃពោះនោះខ្លាំងម្ល៉េះស្ដាប់មើលទៅចំណងដូចជាមករកលោកប្រធានយ៉ាងណាជប់សិនកុំចូលទៅអីណាទុកឲ្យលោកស្រីជាអ្នកដោះស្រាយរឿងនោះទៅខ្ញុំក៏មិនដែរស្គាល់នារីមានផ្ទៃពោះនោះដែរណាតែតំណងដូចជាមករកលោកប្រធានណាកុំទៅចាប់អារម្មណ៍អីជួនកាលអាចជាមនុស្សបោកប្រាស់តោះយើងទៅធ្វើការវិញណាចាគេជឿសំដីនាងទេចាញ់ទេមិនសុំចាញ់ខ្ញុំសុំបងលោកស្រីអូខ្ញុំសុំជួបលោកសំរងមកផ្លែមកដឹងហើយមែននេះថាត្រូវចាត់ការយ៉ាងម៉េចជាមួយនាងនេះចាលោកស្រីរៀល
Center មានតែ Oishi បើគម្រប់ AD ឈ្នះ Oster ឈ្នះលុយ60លានរៀលឈ្នះលុយ100ដុល្លារ50ដុល្លារ20ដុល្លារ10ដុល្លារ5ដុល្លារឈ្នះមាស1ដំឡឹង 5G 2G 1G សរុប60ដំឡឹង Motor PCX ទូរស័ព្ទ iPhone X និងរង្វាន់ AD រាប់លានដុល្លារថែមទៀតផងបើគម្រប់ AD ឈ្នះ Oster AD ឆ្ងាញ់ចែកច្រើនចែកពិតពិតនៅ Manchester City ព្រៀងជីនិចដើម្បីផ្ដល់ថាមពលដល់អ្នកកុំព្រៀងញ៉ាំវកលុកស្វមែនផ្ដល់ជូនអាណារីនូវភាពស្រស់ស្អាតនិងងាយស្រួលហ៊ូត្រងអ្នកទិញផ្ញើ10000ដុល្លារអ្នកលក់ដុំលក់រាយបានម្នាក់5000ដុល្លារមិនសិនទៅដល់គោដោយមិច Super Goal លេខ3ជួយសាងមូលដ្ឋានគ្រឹះដើម្បីអនាគតរបស់កូនអ្នកជឿឬមិនជឿជឿរឿងរបស់អូនទេហេតុអីក៏បងយកស្រីមើលមកចឹងណាបងនេះវាស្មុកបងចង់បន្ទួអារម្មណ៍ហេតុអីក៏ចាំបាច់យកស្រីមកបន្ទួអារម្មណ៍ទេជាមួយគេរហូតដល់គេមានកូននេះឲ្យខ្ញុំចាំតែដោះស្រាយបញ្ហាបងមានអ្នកដល់ចិត្តខ្ញុំអត់ដល់ថ្នាក់មកទទួលខុសត្រូវចឹងនេះអូនភ្លេចហ៎ថាបងក៏យ៉ាងម៉េចណាបីតាឲ្យយើងខ្លួនឯងមិនកើតហើយនៅធ្វើឲ្យខ្ញុំពិបាកទៀតអូនឯងស្មានតែបងចង់ហើយណាចង់មិនចង់កុំឲ្យខ្ញុំអត់ការអត់ធ្មត់ណាពួកស្រីអស់នោះមានល្បិចខ្ពស់ណាប្រយ័ត្នថ្ងៃណាមួយបងជាប់បន្ទាក់គេទៅខ្ញុំទន់នឹងដោះស្រាយបញ្ហារបស់បងណាបើពួកស្រីអស់ទៅនោះយកពោះប៉ងមកធ្វើស៊ីបងក៏មិនអាចទៅរួចដែរអូនដឹងហើយតាអញ្ចឹងកុំប្រច័នបងអីតែខ្ញុំមិនចង់ឲ្យបងទៅដេកជាមួយស្រីអស់នោះទេណាកុំខ្លាំងណាស់បងណាមានទូរនីតិទៅធ្វើអីតើមិននឹងលាក់បាំងបានដល់ពេលណាទេយើងមិនអាចឲ្យគាត់ដឹងការពិតបានជាដាច់ខាតបើមិនអញ្ចឹងទេយើងនឹងក្លាយជាមនុស្សដែលគ្មានតម្លៃនៅក្នុងខ្សែភ្នែកគាត់សូម្បីតែបន្តិចម៉ាក់មុននេះ
ជំរាបសួរណាមីងចាជំរាបសួរអង្គុយសិនទៅក្មួយអឺណាមីងសុខសប្បាយទេមីងសុខសប្បាយធម្មតាទេហើយជួបក្មួយខានជួបយូរដូចជាធំដល់ឯនេះអឺខ្ញុំសុខទុក្ខធម្មតាទេណាមីងតែគ្រាន់តែមួយរយៈនេះខ្ញុំមកមនីទៅរវល់យ៉ាងណាក៏ជិតមកមរៀនកូនដែរម៉ាក់មីងអរគុណហើយដែលមានទឹកចិត្តចំពោះប្អូនមនីទេណាមីងអ្វីដែលខ្ញុំអាចជួយបានខ្ញុំរីករាយជានិច្ចណាតាមដែលមីងដឹងមនីជំនាញខាងផ្នែកច្បាប់អាយខេម៉ាវិញមិនទាន់មានប័ណ្ណវិសោធន៍ទេអញ្ចឹងជួយមករៀនប្អូនផងបាទណាមីងតាមសบายទេណាក្មួយបើសិនជាមានអីខ្វះខាតអាចប្រាប់ខេម៉ាបានបាទមនីមិនក្រែងចិត្តខ្ញុំមែនទេយ៉ាណែអាយមកដល់យូរហើយអពូកែសំដែងណាណមិត្តភ័ក្រអាយកំពុងតែនិយាយអីណាគ្នាអត់យល់ទេកុំយល់អីណាទុកគួរក្បាលនេះរកកំណត់គិតដល់ចាប់ប្រោះទៅមិនក៏អាយថាគ្នាចឹងយ៉ាណែគ្នាគ្រាន់តែមានយោបល់តាយ៉ាណានិយាយស្ដីអត់មានសិលធម៌ខ្លះទេមានសារធំអត់ត្រឹមខ្ញុំហើយមនីស្ដាប់យ៉ាងណាគេនិយាយហ៎គេមិនដែលទុកខ្ញុំជាមិត្តភក្តិផងគេតែសម្រាប់ខ្ញុំវិញគេគឺជាមិត្តភក្តិល្អបំផុតយ៉ាងណាកំពុងក្តីណាចាគ្មានអីទេលោកប្រធាននៅកុហកខ្ញុំបានទៀតណាខ្ញុំមិនហ៊ានកុហកលោកប្រធានទេណាកំពុងគិតពីស្រីមានផ្ទៃពោះបំបញ្ញវិញមែនអត់ខ្ញុំពិតជាមិនស្គាល់នេះមែនណាមនុស្សឥឡូវសម្បូរល្បិចណាជាប់ពោះប៉ោងដើម្បីបោកយកលុយគេគ្រប់គ្នាមើលមកខ្ញុំថាខ្ញុំជាមនុស្សពាលាវ៉ាសាយខ្ញុំមានពេលណាដូចជាណាឃើញស្រាប់ហើយតាខ្ញុំរវល់ការងារស្អីហ្នឹងយ៉ាងណាគិតថាខ្ញុំក៏ហើយចាអត់ទេលោកប្រធាននិយាយបែបនេះខ្ញុំក៏ជឿណាសង្គមឥឡូវគួរឲ្យខ្លាចមែនតើចាគឺអញ្ចឹងលោកប្រធានគួរតែប្រយ័ត្នខ្លួនឲ្យបានច្រើនជាងនេះណាព្រោះថាមនុស្សឥឡូវនេះល្បិចតែមិនទាន់ទេ